ចាសសូមស្វាគមន៍មកកាន់ channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ channel នេះខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកតាមដាននូវព័ត៌មានកំសាន្តមួយចាសមានចំណងជើងថាអាយុ740ឆ្នាំហើយតែកុំមើលសម្រស់និងរូបរាងរបស់លីដុងវុកក្មេងៗសំចាញ់ចាសតារាសម្ដែងជនជាតិកូរ៉េលោកលីដុងវុកបាទទោះបីជាពេលនេះលោកមានវ័យ740ឆ្នាំក៏ដោយក៏ប៉ុន្តែលោកនៅតែទទួលបានចំណាប់អារម្មណ៍នៅចាំប្រជាប្រិយភាពដដែលពីសំណាក់អ្នកគាំទ្រមិនថាក្នុងនិងក្រៅប្រទេសយ៉ាងណាមិញទន្ទឹមនឹងវ័យកាន់តែជ្រេរបស់តារារូបនេះផងដែរមហាជនក៏ដូចជាអ្នកគាំទ្រមួយចំនួនបានសម្គាល់ថាតារាសម្ដែងលោកលីដុងវុកនៅតែមានសម្រស់ស្រស់សង្ហាដដែលហើយចំណែកឯរូបរាងរបស់លោកវិញក៏មិនណយនោះដែរបើធៀបជាមួយនឹងចាស់អាយុពិតរបស់លោកទោះជាយ៉ាងណាក្តីនេះគឺជារឿងដ៏គួរឲ្យសរសើរសម្រាប់តារាសម្ដែងរូបនេះព្រោះថាបើទោះជាវ័យរបស់លោកកាន់តាគៀ40ឆ្នាំក៏ពិតមែនក៏ប៉ុន្តែបើនិយាយពីសម្រស់របស់លោកមិនជ្រេតាមអាយុនោះទេម្យ៉ាងវិញទៀតមហាជនក៏ទទូចចង់ដឹងពីវិធីថែសម្រស់របស់តារារូបនេះដែរ